ជម្រាបសួរប្រិមិត្តយើងត្រឡប់មកជួបគ្នាសាជាថ្មីជាមួយនឹងទឹកចិត្តអ្នកគ្រូបង្រៀនម្នាក់ស៊ូបង្រៀនសិស្សយ៉ាងលំបាកនៅក្រោមដើមឈើឃើញហើយស្ទើរស្រក់ទឹកភ្នែកប្រិមិត្តសូមបន្តការតាមដានជាមួយនឹងខ្ញុំបាទដូចតទៅពិតជាក្តុកក្តួលខ្លាំងណាស់បន្ទាប់ពីបានឃើញវីដេអូរបស់អ្នកគ្រូបង្រៀនម្នាក់ដែលកំពុងបង្រៀនសិស្សពី3នាក់ដែលយកមកលុបដើមឈើដើម្បីធ្វើជាកន្លែងសម្រាប់បង្រៀនហើយក៏សូមសរសើរដល់ទឹកចិត្តរបស់អ្នកគ្រូដែលបានលះបង់ពេលវេលាបង្រៀនដល់បងប្អូនសង្ឃឹមថានឹងមានបងប្អូនសប្បុរសជនដែលមានទឹកចិត្តល្អជួយដល់អ្នកគ្រូក៏ដូចជាបងប្អូនផងចុះនេះបើយោងតាមគណនី Facebook ឈ្មោះខ្ញុំជាតៃកុងឡានដោយគាត់បានរៀបរាប់និងបញ្ជាក់ថាថ្ងៃច័ន្ទ11ខែ1ឆ្នាំ2021ខ្ញុំបានបើកឡានទៅចាក់បេតុងតាមផ្លូវលបឿនលឿនរួចក៏បានឃើញអ្នកគ្រូម្នាក់វ័យចំណាស់គាត់កំពុងបង្រៀនសិស្សឃើញហើយគួរឲ្យអាណិតដោយសារបញ្ហាកូវីដទើបសិស្សមិនបានទៅសាលារៀនអរគុណអ្នកគ្រូខ្លាំងណាស់ដែលមានទឹកចិត្តបង្រៀនបងប្អូនទាំងអស់គ្នាប្រិមិត្តលោកស្រីអ្នកនាងកញ្ញាបាទពិតជាសូមសរសើរដល់ទឹកចិត្តរបស់អ្នកគ្រូបាទដែលបានលះបង់ពេលវេលាបង្រៀនដល់បងប្អូនបាទសូម្បីតែគ្មានកន្លែងរៀនឬក៏តុកត្រឹមត្រូវអ្នកគ្រូក៏សុខចិត្តចំណាយពេលវេលាមកបង្រៀនបងប្អូនហើយម្យ៉ាងវិញទៀតបាទខែនេះគឺជាខែរងានៅហាលថ្ងៃឬក៏ហាលខ្យល់បាទពិតជារងាខ្លាំងណាស់សូម្បីតែយើងនៅក្នុងផ្ទះឬក៏យើងរៀននៅក្នុងថ្នាក់គាត់ល្ងាទំរំដែរបងប្អូននិងអ្នកគ្រូគាត់បង្រៀនក្រោមនឹងជើតើគាត់ល្ងាយ៉ាងណាបាទហើយខ្ញុំសង្ឃឹមថានឹងមានបងប្អូនឬមួយក៏សប្បុរសជនដែលមានទឹកចិត្តល្អពិតជាជួយដល់អ្នកគ្រូបង្រៀនក៏ដូចជាបងប្អូនបាទដែលបានមើលទៅយើងអាណិតខ្លាំងណាស់បាទអរគុណណាស់បងប្អូនសម្រាប់ការតាមដានជាមួយនឹង Channel របស់ខ្ញុំបាទហើយសូមបងប្អូនទស្សនាវីដេអូជាមួយនឹងខ្ញុំបាទដូចតទៅបាទHãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn